យេស៊ូវប្រោសអ្នកជំងឺម្នាក់ឲ្យបានជានៅថ្ងៃឈប់សម្រាកមានថ្ងៃមួយជាថ្ងៃឈប់សម្រាកព្រះយេស៊ូវយាងទៅសោយព្រះស្ងោយនៅផ្ទះរបស់មេដឹកនាំខាងគណៈផារ៉ាស៊ីម្នាក់អស់អ្នកដែលនៅផ្ទះនោះតាមឃ្លាំមើលព្រះអង្គព្រះយេស៊ូវសង្កេតឃើញភ្ញៀវភ្ញៀវចេះតែរើសកន្លែងកិត្តិយសអង្គុយព្រះអង្គក៏មានព្រះបន្ទូលជាប្រស្នាទៅគេថាបើមានគេអញ្ជើញអ្នកទៅជប់លៀងក្នុងពិធីមង្គលការណាមួយសូមកុំទៅអង្គុយកន្លែងដែលគេបំរុងទុកសម្រាប់ភ្ញៀវកិត្តិយសក្រែងលោគេបានអញ្ជើញភ្ញៀវម្នាក់ទៀតមានឋានៈខ្ពស់ជាងអ្នកប្រសិនបើម្ចាស់ផ្ទះបានអញ្ជើញអ្នកផងអញ្ជើញភ្ញៀវមានឋានៈខ្ពស់នោះផងគាត់មុខជាសូមឲ្យអ្នកទុកកន្លែងកិត្តិយសជូនអ្នកមានឋានៈខ្ពស់ជាមិនខានពេលនោះអ្នកនឹងត្រូវអាម៉ាស់មុខហើយទៅអង្គុយកន្លែងអន់ជាងគេវិញដូច្នេះបើមានគេអញ្ជើញអ្នកចូលទៅអង្គុយកន្លែងអន់ជាងគេសិនលុះដល់ម្ចាស់ផ្ទះពោលមកកាន់អ្នកថាសំឡាញ់អើយសូមអ្នកមកអង្គុយនៅកន្លែងខាងមុខនេះវិញពេលនោះអ្នកនឹងមានកិត្តិយសនៅចំពោះមុខភ្ញៀវទាំងអស់ដែលអង្គុយរួមតុជាមួយអ្នកជាមិនខានអ្នកណាលើកដំកើងខ្លួនអ្នកនោះនឹងត្រូវគេបន្ទាបចោះរីឯអ្នកដែលបន្ទាបខ្លួននឹងត្រូវគេលើកដំកើងវិញ